Welcome back to Channel សុធាសុខថ្ងៃនេះយើងមានវីដេអូថ្មីទៀតហើយខ្ញុំសូមបង្ហាញពីរបៀបលេងបនគប់ឯកាទស្សនារបស់គ្នាអំពីរបៀបលេងងាយងាយដែលយើងអាចអនុវត្តបានហើយយើងលេងមកឆាប់រហ័សតោះ Let's go Okay ចំពោះបទគប់ឯកានេះគឺយើងមានតែ4អាករតែប៉ុណ្ណោះអញ្ចឹងយើងមានអាករដូចតទៅទី1គឺអាករដូអសស៊ីមីម៉ាញ័រអសអ៊ីអមរេម៉ាញ័រអសឌីអមចុងក្រោយគឺសូអសជីតែយើងអាចចាប់បែបនេះក៏បានដែរឬក៏បែបនេះក៏បានដែរអរគុណចំពោះចង្វាក់ដែលយើងលេងនៅក្នុងបទនេះយើងអាចបែងចែកជា2ទី1គឺសម្រាប់អ្នកដែលគាត់មិនដែលចេះលេងហើយគាត់ចង់លេងគឺ easy ជាងគេគឺចង្វាក់ slow ដែលយើងលេងតែ4ឆ្នោតតែប៉ុណ្ណោះទី2គឺយើងលេងតាមរយៈ slow rock ដែលអ្នកយើងគ្រាន់បើគាត់អាចលេង slow rock គឺលេងមាន6ឆ្នោតអូខេអញ្ចឹងយើងចាប់ដើមទី1គឺ slow កាលណាយើងនិយាយពី slow គឺយើងលេងចុះតែ4គ្រាប់តែប៉ុណ្ណោះគឺយើងលេងចុះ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 ដល់អាករចុះចុះចុះកัวចុះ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 កัวកัวចុះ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 កัวកัวអញ្ចឹងខ្ញុំឧទាហរណ៍ឲ្យមើលមួយតាណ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 ា